បាទជំរាបសួរបងប្អូននេះជាផ្លែទំពាំងបាយជូរនៅក្រុងរុនត្អែកដែលកំពុងមានការចាប់អារម្មណ៍ពីបងប្អូនមហាជនជាច្រើនហើយតាមដែលខ្ញុំសួរគាត់ក្នុងមួយថ្ងៃមានបងប្អូនមកដល់ទីតាំងរបស់គាត់ប្រមាណជា200នាក់ក្នុងមួយថ្ងៃអូផ្លែច្រើនរបស់គាត់មែនផ្លែល្អៗហើយផ្លែច្រើនទៀតនេះខាងនេះក៏ច្រើនអានេះពូជអីបងសុំដល់ទៀតនេះ S48 S48 ទាំងអស់មានប្រមាណពូជបងបើរបស់ខ្ញុំមានជាង10ពូជដើមវាមានទំពាំងបាយជូរព្រៃមួយកណាត់និងទំពាំងបាយជូរពូជមួយកណាត់អានេះព្រៃមួយកណាត់ទាំងនេះដើមស្រុកសាមចាព្រោះអីអាព្រៃហ្នឹងវាធន់នឹងអាកាសធាតុដីយើងផងវាអត់សូវប៉ាំទឹកផងវាអាចរស់បានយូរបាទចាអានេះស្រុកទេគេកាត់បើសិនជាផ្សំអាព្រៃរស់កាត់អត់ភ្នែកនេះភ្នែកចេះយកមកបិទមួយអាដើមព្រៃហ្នឹងទៅវាលូតតាមតទៅចាយើងតាមអាព្រៃផ្លែល្អអានេះប្រភេទអត់ក្របទេនេះខាងនេះដីដែល2គីឡូជាប់គ្នានោះដាំបាន250ដើមទៅរកបានដើមប៉ុណ្ណឹងណាចាប្រហែលឆ្នាំមួយឆ្នាំជាងបងតែគាត់ថែបានល្អគាត់ប៉ុនថែចាយើងពូជផ្សេងគ្នាប៉ុន្តែដាំជាមួយគ្នាបានចាអូសពូផ្សេងគ្នាតែដាំមួយគ្នាបានគឺផ្លែល្អខ្ញុំមកនៅថ្ងៃទី1ខែ5ឆ្នាំ2023ធ្វើផ្ទះរួចរាល់អីទិញទួចចឹងហើយទៅថ្ងៃទី30ខែ5ហ្នឹងគាត់ដាំ18ដើមវាបានប៉ុណ្ណេះណា18ដើមហ្នឹងបងតែបាន5ដងហ្នឹងហើយតែគ្រាន់ថាអត់មានអ្នកដឹងអត់ល្បីចឹងឯងដើម្បីត្រឹមឆ្នាំទៅពេលអាផ្លែចិត្តទុំខាងសាលាក្រុងគាត់មកជំរឿនចាគាត់មកជំរឿនដល់ពេលមកដល់ទៅវាខ្លាតែពាំងបាយជូរហ្នឹងចិត្តទុំទៅគាត់ថតផុសចូលក្នុងក្រុមទៅក៏ល្បីតគ្នាទៅទឹកចិត្តចាធំជាងមុនកន្លែងយើងហើយយើងម្ចាស់ប្រេនវិញអានេះទុំពណ៌ខ្មៅសម្រាប់ខ្ញុំជាអ្នករុនត្អែកចាស់នៅពីយូរហើយក៏មានអារម្មណ៍ថាភ្ញាក់ផ្អើលនិងរំភើបដែលបានឃើញបងស្រីគាត់អាចដាំទំពាំងបាយជូរបានដែលគាត់មានបច្ចេកទេសនិងចំណេះជំនាញក្នុងវិស័យកសិកម្មដែលគាត់អាចផលិតនិងដាំបានផ្លែជាច្រើនពូជក្នុងពេលតែមួយយើងធ្លាប់តែឮថាទំពាំងបាយជូរនៅខេត្តគេដូចជាខេត្តបាត់ដំបងឬក៏ប្រទេសគេផ្សេងតាមស្ថានដីនិងអាកាសធាតុទើបអាចដាំបានតែជាក់ស្ដែងបងស្រីអាចផលិតនិងដាំបាននៅទឹកដីរុនត្អែកក្រុងរុនត្អែកនេះពិតជាមានអារម្មណ៍ថារំភើបនិងមានមោទនភាពជួយគាត់ដែលគាត់អាចដាំនិងមានបច្ចេកទេសក្នុងការបណ្ដុះផ្សំអាចដាំបានរហូតដល់ផ្លែដូចក្នុងវីដេអូនេះតាមពិតទៅទំពាំងបាយជូរគាត់ផ្លែច្រើនជាងនេះប៉ុន្តែដោយសារមានភ្ញៀវគាត់មកលេងទៅគាត់សាកល្បងគាត់សុំទិញខ្លះគាត់ភ្លក់ខ្លះដូចខ្ញុំបានបញ្ជាក់ពីខាងដើមវីដេអូថាទីតាំងនឹងផ្ទះរបស់គាត់នេះគឺមានបងប្អូនដែលមកលេងមកចង់ឃើញជារៀងរាល់ថ្ងៃប្រហែលជា200នាក់ក្នុងមួយថ្ងៃបើបងប្អូនជាកាត់មកខាងមុខផ្ទះគាត់ច្បាស់ជាឃើញហើយមានឡានម៉ូតូយ៉ាងត្រៀបត្រាចតនៅតាមមុខផ្ទះគាត់ដើម្បីមកបានឃើញទីតាំងទំពាំងបាយជូររបស់គាត់បងប្អូនខ្លះគាត់មកពីខាងរាជធានីភ្នំពេញបងប្អូនខ្លះមកពីតាមបណ្ដាខេត្តផ្សេងបានមកដល់ទីតាំងរបស់គាត់ហើយវីដេអូនេះក៏មានតែប៉ុណ្ណេះទេអរគុណពុកម៉ែបងប្អូនដែលបានតាមដានទស្សនាកុំភ្លេចជួបគ្នានៅវីដេអូបន្តទៀតអរគុណ